បាទលោកអ្នកនាងជាទីមេត្រីពលរដ្ឋប្រមាណ100នាក់មកពីឃុំដំរីផុងស្រុកឆ្លងខេត្តក្រចេះស្នើដល់រដ្ឋសភានិងលោកហ៊ុនសែនឲ្យជួយអន្តរាគមន៍ដល់ពួកគាត់ឲ្យបានកាន់កាប់ស្របច្បាប់លើដីដែលពួកគាត់កំពុងអាស្រ័យផលនិងដោះលែងអ្នកភូមិ3នាក់ដែលត្រូវតុលាការចាប់ឃុំខ្លួនការទាមទារមកដល់ស្ថាប័នកម្ពុជារបស់ជាតិនៅពេលនេះបន្ទាប់ពីដីធ្លីផ្ទះសម្បែងនិងផលដំណាំរបស់ពួកគាត់ត្រូវបានឈូសឆាយបំផ្លាញដោយកងកម្លាំងរបស់អាជ្ញាធរដើម្បីយកដីទៅប្រគល់ឲ្យក្រុមពលរដ្ឋមួយក្រុមទៀតដែលទទួលបាននូវសិទ្ធិកាន់កាប់ដីសង្គមគិច្ចពីរដ្ឋាភិបាលអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះថ្លែងនៅពេលដាក់ញត្តិនៅព្រឹកថ្ងៃទី15ខែមីនាអ្នកភូមិអះអាងថានឹងមិនចាក់ចែងពីដីដែលពួកគាត់បានកាប់រៀនព្រៃនឹងបានអាស្រ័យផលចាប់តាំងពីឆ្នាំ2011នោះឡើយពួកគាត់រំពឹងថារដ្ឋសភានិងប្រមុខរដ្ឋាភិបាលនឹងជួយដោះស្រាយតាមសំណើរបស់ពួកគាត់តំណាងអ្នកភូមិលោកសនសុផាតមានប្រសាសន៍ថាពួកគាត់បានទាមទារឲ្យអាជ្ញាធរមូលដ្ឋានដោះស្រាយបញ្ហានេះជាច្រើនលើកច្រើនសារមកហើយប៉ុន្តែពុំមានលទ្ធផលទើបនាំគ្នាមករកអន្តរាគមន៍នៅភ្នំពេញលោកសុផាតបន្តថាអ្នកភូមិមិនចង់ដោះដូរទៅទីតាំងផ្សេងទេត្បិតដីនោះគឺជាការប្រឹងប្រែងជាញើសឈាមរបស់ពួកគាត់ហើយខ្ញុំយល់ថាការធ្វើហ្នឹងមិនយុត្តិធម៌សម្រាប់ពួកខ្ញុំទេខ្ញុំក៏ជាប្រជាពលរដ្ឋដែរបាទហើយគេមិនឲ្យតម្លៃខ្ញុំជាប្រជាពលរដ្ឋគេទេគេឲ្យតម្លៃខ្ញុំដូចសត្វដូចធាតបាទសូមបីស្រែកទៀមទាតវ៉ាមិនក៏គេអត់ព្រមដែរថ្ងៃរឿងផ្ទះសំបែងគេចាត់ទុកថាដូចជាខ្ញុំហ្នឹងរងខ្ទាំសម្រាប់អស់លោកគាត់ថារងខ្ទាំតែនេះគឺជាផ្ទះរបស់ខ្ញុំបាទពលរដ្ឋចំនួន104គ្រួសារដែលចំណាក់ស្រុកពីខេត្តត្បូងឃ្មុំបានទៅសម្អាតដីនៅក្នុងឃុំដំរីផុងជាបន្តបន្ទាប់ចាប់តាំងពីឆ្នាំ2011ពួកគាត់មានដីចាប់ពីជាង1ហិកតាដល់ជាង3ហិកតាសរុបទាំងអស់ចំនួន312ហិកតានៅក្នុងញត្តិរបស់អ្នកភូមិបញ្ជាក់ថាកាលពីថ្ងៃទី10ខែមីនាអភិបាលរងខេត្តក្រចេះលោកខណ្ឌចំណានបានដឹកនាំកងកម្លាំងប្រដាប់អាវុធចម្រុះយកគ្រឿងចាក់ឈូសឆាយផលដំណាំនិងផ្ទះចំនួន10ខ្នងព្រមទាំងចាប់ខ្លួនបរិសុទ្ធ4នាក់នៅពេលដែលពួកគេហាមឃាត់ការឈូសឆាយនោះបរិសុទ្ធម្នាក់ដែលពីការភ្នែកត្រូវបានដោះលែងមកវិញបន្ទាប់ពីត្រូវបង្ខំឲ្យចុះកិច្ចសន្យាយល់ព្រមចាក់ចែងពីដីដែលពួកគាត់កំពុងអាស្រ័យផលអ្នកភូមិលើកឡើងទៀតថាមន្ត្រីសុរិយោដីខេត្តធ្លាប់ចុះវាស់វែងដីនោះទុកឲ្យពួកគាត់ហើយដែរកាលពីខែកក្កដាឆ្នាំ2015បរិសុទ្ធទាំង3នាក់ដែលកំពុងទៅជាប់ឃុំមានឈ្មោះជេតវិតចិនជានិងតុញពីនភរិយារបស់លោកចិនជាមានប្រសាសន៍ថាប្តីលោកស្រីពុំមានកំហុសឡើយសូមសម្ដេចជួយដោះលែងប្តីខ្ញុំហើយនឹងប្រគល់ដីឲ្យខ្ញុំវិញឲ្យខ្ញុំដាំដំណាំបានហូបចិញ្ចឹមជីវិតផងខ្ញុំគ្មានអីមិនពឹងទៀតទេអភិបាលរងខេត្តក្រចេះលោកខណ្ឌចំណានមានប្រសាសន៍ថាដីដែលអាជ្ញាធរចុះទៅរៀបចំនោះគឺសម្រាប់ប្រគល់ទៅឲ្យពលរដ្ឋចំនួន7000គ្រួសារផ្សេងទៀតដែលទទួលបានដីសម្បត្តិសង្គមគិច្ចពីរដ្ឋាភិបាលលោកថាពលរដ្ឋគួរតែស្នើសុំដីតាមច្បាប់ជាជាងចូលទៅកាន់កាប់ដីដែលខុសច្បាប់ដែលធ្វើឲ្យប៉ះពាល់ដល់ដីរបស់ពលរដ្ឋផ្សេងទៀតករណីនេះមន្ត្រីអង្កេតផ្នែកដីធ្លីនិងធនធានធម្មជាតិនៃសមាគមអាតហុកលោកប៉ែនប៊ុនណាហៅការឈូសឆាយនិងការចាប់ខ្លួនពលរដ្ឋនៅពេលនេះថាជារឿងអយុត្តិធម៌និងផ្ទុយពីសេចក្តីសម្រេចរបស់លោកហ៊ុនសែនកាលពីពេលកន្លងទៅសម្ដេចនាយកគាត់ប្រកាសឲ្យស្រេចថាការដោះស្រាយទំនាស់ដីធ្លីដោយសន្តិវិធីហើយលោកច្បាប់ក៏ចែងយ៉ាងដែរមិនទុកឲ្យប្រជារដ្ឋណាមួយអស់ដីទេហើយក្នុងនៃសម្បទានសង្គមកិច្ចហ្នឹងបើសិនជាសម្បទានសង្គមកិច្ចដាក់ទៅកន្លែងណាមានប្រជារដ្ឋរស់នៅកន្លែងហ្នឹងហើយគេចាត់ទុកថាប្រជារដ្ឋនៅកន្លែងហ្នឹងត្រូវទទួលដីតាមទានសង្គមកិច្ចនៅកន្លែងហ្នឹងហេតុអីបើទៅដេញណាអញ្ចឹងយើងឲ្យគាត់បន្ថែមគាត់ហ្នឹងទៅក្នុងតាមទានសង្គមកិច្ចហ្នឹងទៀតទៅបាទអាហ្នឹងជាដំណោះស្រាយមួយទាំងអស់គ្នាបាទ
ក្នុងការដាក់ញត្តិនេះរដ្ឋសភានិងមន្ត្រីខុទ្ទកាល័យលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទទួលសំណើរបស់ពួកគេប៉ុន្តែមិនទាន់សន្យាថានឹងផ្ដល់ដំណោះស្រាយយ៉ាងណានៅឡើយបើទោះបីជាអ្នកភូមិបញ្ជាក់ថាពួកគាត់ចង់បានដំណោះស្រាយឆាប់រហ័សអ្នកភូមិក៏អះអាងដែរថានឹងបន្តការទាមទារដើម្បីស្វែងរកដំណោះស្រាយតទៅទៀតនាងខ្ញុំសុជីវីទូរទស្សន៍អាស៊ីសេរីរាយការណ៍ពីភ្នំពេញ។